នៅមុខហ្នឹងហ្នឹងហើយខ្ញុំនៅមុខហ្នឹងអត់ឃើញអត់ដឹងសាហីនៅកន្លែងហ្នឹងសោះមុខហ្នឹងហោមិនឃើញអីញាប់ហ្មងនេះនៅមុខព្រះសនីអ្ហ៎ណែអូយមើលតែខាងមើលមុខឲ្យបងមើលខាងនោះនេះឃើញថាមុខព្រះសនីអីនេះនេះមុខព្រះសនីខាងនេះអូហើយមិនប្រាប់ឲ្យច្បាស់មិញថាមុខឃើញមុខទល់ជាមួយព្រះសនីអត់អើឲ្យមកទល់មុខព្រះសនីមើលមុខព្រះសនីហ្នឹងទៅនេះផ្លាក់អសរគេប៉ុណ្ណាណៃមើលឃើញហ៎មិញមើលឃើញណែតើតែឃើញរូបមកលកាំងនេះស្មាតាហាងលូសំនៀងពាក់ហាងកបិតយើងកន្លែងណាត់គ្នានឹងសោះលោកគ្រូមើលផ្លាក់ចោលគេផងនេះជិះមនុស្សចិត្តរបស់ខ្ញុំហ្នឹងខ្ញុំជឿចិត្តណានៅពេលទៅធ្វើកម្មវិធីផ្សេងផ្សេងណាបានពាក់ជាមួយគាត់កោប្រអេពីសូតអញ្ចឹងល្អមែនតើហើយនៅចាំអត់ផលិតផលដែលធ្វើអេពីសូតហ្នឹងនៅចាំតើណែមើលហីអានេះកាអាយនារីដែលធ្វើអេពីសូតដែរសាសនាទៅនោះនេះសំរសានេះខ្ញុំគិតពាក់លងលងអញ្ចឹងអញ្ចឹងវាថាគំនិតដែលរសាស្ត្រឡប់គិតកាលពីមុនណាបានខ្លាចជាការពិតទេមែននេះត្រូវទេកាលពីប្រហែលខែមុនខ្ញុំនឹងរេណូអែមិនទៅលេងអតិសងកនៅខេត្តសៀមរាបមែនទេហ្នឹងហើយតែមើលគេលក់អបាយបាននឹងធ្វើអំពីសូត្រហើយឥឡូវនេះខ្ញុំបានតទៅជាមួយពួកគាត់ខ្ញុំយកអបាយបានដែលគាត់ធ្វើពីសូត្រហ្នឹងខ្ញុំមកដាក់តាំងលក់នៅភ្នំពេញដោយសារអីបើសិនជាអ្នកភ្នំពេញគាត់ចង់បានរបស់របរដែលធ្វើពីសូត្រមិនបាច់ទៅដល់អតិសងកនៅខេត្តសៀមរាបទេអាចនៅភ្នំពេញនេះក៏មានដែរព្រោះគេដាក់សាខាទីនេះហើយខ្ញុំតទៅជាមួយពួកគាត់ខ្ញុំយកមកលក់ដាក់ហ្នឹងដែរអូដសាយខ្លាំងហ្មងណោះការគិតរឿងប្រមាណបាទហើយជាការពិតហើយសំរសាធ្វើឲ្យទាំងអស់នេះអាចនិយាយបានថាជាមុខរបរល្អមួយព្រោះថាផលិតផលដែលយើងធ្វើពីសូត្រគឺសុទ្ធសឹងជារបរល្អហើយមិនតែប៉ុណ្ណឹងទេរបរទាំងអស់នេះគឺយើងធ្វើដោយដៃខ្មែររបស់យើងផ្ទាល់ហើយមិនត្រឹមតែប៉ុណ្ណឹងគឺយើងអាចបង្ហាញពីតសញ្ញាណខ្មែររបស់យើងទៀតត្រូវហើយនេះដូចរូបមួយនេះចឹងហ៎រូបនេះគេហៅថាចាន់គ្រាសឬក៏រាហូចាប់ចាន់នោះដឹងសារូបគំនូរខាងមុខនោះស្អាតអូហ្នឹងស្នាដៃរបស់ខ្មែរយើងដែរនិយាយចឹងរសាហេតុអីមករសាមានជំនាញក្នុងការតាក់ទងយកផលិតផលខ្មែរយើងទៅធ្វើអេពីសូតយកដាក់លក់នៅទីនេះបានអូទាំងអស់នេះគឺស្ថិតនៅលើបបិសោការងារនៅមុខជំនាញឃើញរូបទាំងអស់ហ្នឹងនៅឃើញការតើអត្តសង្គមនៅស៊ីមីរសាហើយយើងបានជួបឃើញផ្ទាល់ជាមួយនឹងបងប្អូនពីការកោថ្លង់របស់យើងគាត់រចនាជាមួយនឹងរូបហ្នឹងដល់ឥឡូវយើងមកតាំងចឹងឃើញថាស្អាតហើយមានតម្លៃទៀតហ្នឹងហើយហើយរូបមួយផ្ទាំងផ្ទាំងតម្លៃប៉ុន្មានគេដាក់ផ្លាក់ឡៃហ្នឹងតើប្រមើលក្រោយខាងនោះអូខាងនេះហ្នឹងហើយ275ដុល្លារអីថ្លៃដែរហ្នឹងអូអត់ថ្លៃទេព្រោះថារូបគំនូរអស់នេះគឺមានតែមួយមួយទេអត់មានច្រើនដូចយើងថតរូបទេហើយបើសិនយើងទិញទៅគឺយើងជួយទៅដល់សិប្បករហើយនឹងវិចិត្រករខ្មែររបស់យើងហើយជាពិសេសរូបទាំងអស់នេះគឺតំណាងឲ្យអត្តសញ្ញាណជាតិខ្មែរត្រូវហើយតែរូបគំនូរមួយផ្ទាំងផ្ទាំងថ្លៃអញ្ចឹងកាលណាលក់ដាច់មួយទៅរសាអូដូចខ្ញុំបានប្រាប់អញ្ចឹងថាមុខរបរនេះគឺយើងអាចថាជាមុខរបរក៏បានហើយក៏យើងអាចនិយាយបានថាយើងអាចជួយលើកកម្ពស់នេះបបធរជាងក៏បានព្រោះថាគំនូរទាំងអស់នេះទោះបីថាមានតម្លៃថ្លៃ200ដុល្លារមែនប៉ុន្តែនៅពេលដែលយើងមានបងប្អូននៅស្រុកគេឬក៏គេឡើងគេអាឋានថ្មីដល់ស្គមថ្ងៃអញ្ចឹងគេជួយចិត្តជូនគំនូរបែបហ្នឹងស្រស់ស្អាតព្រោះបរទេសមិនថាបរទេសហើយបងប្អូនខ្មែរដែលគាត់រស់នៅស្រុកគេក៏ជួយចិត្តបានរបស់អញ្ចឹងណាភាសាបោះស្រាយបែបហ្នឹងខ្ញុំយល់ហើយ
ហ្នឹងហើយហើយការងារមួយនេះគឺអាចមានកត្តាពីរបើសិនជាយើងមានទីតាំងខ្លួនឯងគឺយើងចំណេញច្រើនប៉ុន្តែបើយើងអត់មានទីតាំងខ្លួនឯងទេយើងជួលគេគឺយើងចំណេញតិចប៉ុន្តែអ្វីដែលសំខាន់គឺយើងបានចូលរួមការពារអភិរក្សអ្វីដែលជាសម្បត្តិវប្បធម៌ខ្មែររបស់យើងហើយហើយចំពោះផលដែលធ្វើអំពីសូត្រហ្នឹងលក់នៅភ្នំពេញនិងលក់នៅសៀមរាបតម្លៃដូចគ្នាខុសគ្នាអូនៅទីនេះនៅបើភ្នំពេញអាចនិយាយបានថាជាសាខាមួយរបស់ខេត្តសៀមរាបហើយទីនេះត្បិតតូចប៉ុន្តែរាល់តំណែងគឺតម្លៃអត់អត់ខុសគ្នាទេគឺដូចគ្នាហើយប៉ុន្តែយើងឈើលើកូកាមួយគឺសុទ្ធហើយនឹងគុណភាពឈើលើកូកាផលិតផលសុទ្ធហើយនឹងគុណភាពល្អប៉ុន្តែខ្ញុំប្រហែលជាអត់អាចមានហាងដ៏ធំសិបស្កាយស្អាតដូចរសាយចឹងបានទេព្រោះខ្ញុំអត់ចេះលក់ជាមួយនឹងផលិតផលសិប្បកម្មចឹងផងអញ្ចឹងខ្ញុំហៅមកឯហ្នឹងណារ៉េណូរ៉េណូតែមកតាណៃវ៉ាអឺអូយហើយស្រុកណៃនេះតែចូលខ្លួនផ្លាស់អាស៊ីស្រីណាខាងណៃខាងប្រុសណាអញ្ចឹងហ៎អឺចូលមកគេផ្លាស់អាហ្នឹងឲ្យទៅហ่าរ៉េណូអូខូចហ៎ស្អីលេងហ្នឹងហ៎ឲ្យលេងគេលេងគូលៃមនុស្សស្អីតែអននេះគឺសតើជាផលិតផលនៅក្នុងស្រុករបស់គឺយើងយកមកដាក់តាំងលក់ទីនេះយើងមិនធ្លាប់បានទៅរៀនជាមួយនឹងសិប្បករសិប្បកម្មដែលគាត់ផលិតរបស់ល្អល្អដែលធ្វើឡើងនៅក្នុងស្រុករបស់យើងអញ្ចឹងយើងរៀនចេះបានច្រើនណាស់មែនទេដូចសាប៊ូនេះអញ្ចឹងទោះបីថាយើងមិនតន់ចេះផលិតប៉ុន្តែយើងអាចប្រមូលពីពួកគាត់យកមកលក់បានសាប៊ូនេះគឺជាសាប៊ូដែលធ្វើមកពីប្រេងដូងយើងដោះខ្លួនដោះស្បែកអញ្ចឹងទៅស្បែកយើងរលោងស្អាតតែសាប៊ូធម្មជាតិហ្នឹងហើយនេះគឺជាសាប៊ូដោះខ្លួនដូចគ្នាផលិតមកពីប្រេងដូងហើយជាសាប៊ូធម្មជាតិហើយនេះវិញគឺជាផលិតផលសម្រាប់ការពារមូសនៅពេលដែលយើងបាញ់នៅលើស្បែកគឺមូសអាចហ៊ានចូលមកចិតយើងឯងណាហើយនេះវិញគឺជាពេលដែលគេទុកសម្រាប់ដុតនៅតាមសន្តាគាររណោអត់អត់ធ្លាប់ប្រើជាងខ្លាញ់ឯងមែនទេជាងខ្លាញ់ធ្លាប់ប្រើអត់ឬជាអត់ផងអូគេដាក់មានកឡមួយគេដាក់ខ្លាញ់ចូលហើយគេដាក់ប្រឆេះដុតលើនឹងគេមានប្រឆេះរបស់គេហ៎ប៉ុន្តែនេះអត់ទេនេះគេដាក់តាមសន្តាគារធំធំដើម្បីមានក្លិនក្រអូបព្រួយព្រួយផ្លិតទីដងហ៎ទីដងហ្នឹងឯងបើបានយកដាក់ក្នុងផ្ទះគឺក្រអូបដែរណែមានប្រេងម៉ាសានេះសម្រាប់ម៉ាសាស្បែកហើយខាងនេះវិញអូមានច្រើនណាស់ផលិតផលអូតសារសាយហ្មងបកកែប្រមូលផលិតផលនៅក្នុងស្រុកយើងលក់ទាំងអស់នេះជាពិសេសសិទ្ធិផលិតផលរបស់ខ្មែរយើងហ៎ត្រូវហើយយើងមិនអាចចោលផលិតផលខ្មែររបស់យើងបានទេណែរ៉េណូមកមើលខាងនេះនេះហ่าគឺជាការពោស្តាលកាលពីសម័យមុនណាគេជឿចិត្តណាទៅសេពាក្យជូនពោជូនអីចឹងណាតាមកាតប៉ូស្តានេះផ្ញើជូនឲ្យគ្នាទៅវិញទៅមកដើម្បីទុកជាអនុស្សាវរីយ៍ហើយមានរូបភាពស្អាតស្អាតដើម្បីទុកមើលចឹងណាហាក់ដូចឥឡូវឯងបើសិនរ៉េណូឯងចង់ពាក្យជូនពោគេថ្ងៃខួបកំណើតឬអីចឹងណាតាម Facebook តាមឆាតតាមអីចឹងណាចឹងអត់ល្អឯងហើយទុកបានយូរទៀតប៉ុន្តែនេះអត់ទេណាគេទុកបានយូរហើយទុកជាអនុស្សាវរីយ៍ប៉ុន្តែឥឡូវសម័យនេះហ្នឹងមានមនុស្សមួយចំនួនគេគិតប្រើរបៀបដូចកាត់ពីមុនវិញអញ្ចឹងគេទិញកាត់ poster អញ្ចឹងយកមកសេឲ្យគ្នាទៅវិញទៅមកអញ្ចឹងដូចរសាយនិយាយអញ្ចឹងម្យ៉ាងតែយើងបានរូបថតនឹងទុកជាអនុស្សាវរីយ៍ផងជាពិសេសចាំមើលដល់ថ្ងៃគុកបណ្ដារសាយខ្ញុំទៅសេលើកាត់ poster ហ្នឹងផ្ញើរសាយមុនគេនេះចាំទទួលមើលចង់ជូនពរញ៉ាំមិនខ្លះចាំខ្ញុំជូនពររសាយមានសុខភាពល្អរ៉េណូដូចទេដូចតើមកលើថតមួយមើលស្អាតហ่ะអីមើលការតុបតែងទេមកដូចវាមានចឹងហ៎អាចូលការតុបតែងត្រូវស្អាតចឹងហើយដើម្បីតេទៀងភ្ញៀវដល់គេចូលមកទីនេះឲ្យមើលអាវ៉ាន់ដែលយើងដាក់តាំងហ្នឹង
ការតុបតែងបែបនេះស្អាតមែនទែននេះតែឡើងតាក់ទីអារម្មណ៍ហ្មងរីសាមានជាន់ក្រោមមួយជាន់លើទៀតរបស់រីសាយើងដាក់លូតនៅទីនេះស្អាតស្អាតដល់ហើយចាំមើលបើមានភ្ញៀវមកមើលដល់គាត់ទិញយកតាំងគេថាគាត់ហ្មងតើជាពិសេសភ្ញៀវណាគាត់មានវ័យរៀងកដាឬក៏រៀងចំណាស់ហ្នឹងគាត់ចូលចិត្តណាស់យកពុកប្រែដាក់តាំងក្នុងផ្ទះក្នុងបន្ទប់អីចឹងណានេះតាំងតាំងជាងហ្នឹងពេលនេះយើងកំពុងតែមានអារម្មណ៍ថាមានមោទនភាពចំពោះសម្បត្តិវប្បធម៌ខ្មែរយើងណាដោយសារនិយាយចឹងថានេះគឺជាមុខរបរមួយក៏ដូចជាការចូលរួមដើម្បីលើកស្ទួយនៅវប្បធម៌ប្រពៃណីខ្មែរយើងទៀតមកចឹងព្រោះថាពេលខ្ញុំមកដល់ទីនេះខ្ញុំដឹងថាខ្មែរយើងមានឫសគល់វប្បធម៌ដ៏ផូរផង់ហេតុអីខ្ញុំនិយាយចឹងឥឡូវឧទាហរណ៍មើលមួយនេះដូចកសែងសោតនេះចឹងគឺយើងផលិតពីសោតតកៅនាងណាហើយយកវាទៅជ្រលក់លក្ខពណ៌ក្រហមចឹងណាហើយយកមកត្បាញមករចនាម៉ូដមកជាកសែងសោតបែបខ្មែរហ្មងហើយពណ៌នៃកសែងនេះគឺតំណាងឲ្យអត្តសញ្ញាណជាតិដូចខ្ញុំនិយាយចឹងថាសម្បត្តិវប្បធម៌ខ្មែរយើងគឺមានឫសគល់វប្បធម៌ដ៏ផូរផង់អូឆ្លាតណាស់ឥឡូវរ៉េណូឥឡូវគឺជាក្មេងម្នាក់ដែលយល់ដឹងពីសិល្បៈបបថោចិត្តជាងច្រើនណាហ្នឹងហើយមកខ្ញុំដើមមើលរសាយហ្នឹងរសាយតាំងបើកដំណើរការហាងមកក្នុងមួយខែរកប្រាក់ចំណូលបានគួរសមឯងអាស្រ័យលើរដូវកាលបើសិនថារដូវកាលខ្លះភ្ញៀវទេសចរចោះមកលេងច្រើនអញ្ចឹងទៅគឺយើងអាចចំណេញបានច្រើនដែរតែដល់ពេលរដូវកាលខ្លះអត់សូវមានភ្ញៀវទេសចរអញ្ចឹងទៅតិចតួចចំណេញតែតាត់ខាតទេតែចំណេញតិចតួចព្រោះថាថ្ងៃខ្លះមានភ្ញៀវជាតិមានភ្ញៀវបរទេសអញ្ចឹងហើយចំណុចពេលអត់សូវមានភ្ញៀវបរទេសគឺយើងយកបានឲ្យភ្ញៀវជាតិហ្នឹងតែបរទេសមកច្រើនហ្នឹងតែយើងអាចយកបានច្រើនព្រោះពួកគាត់ចូលចិត្តរបស់យើងអញ្ចឹងល្អដែរតើប៉ុន្តែបើសិនជាមានភ្ញៀវខ្លះគាត់មកអញ្ចឹងទៅក៏អត់ទិញហ៎គាត់ដើរមើលទៅមិនទៅហ្នឹងជាការល្អមួយដែរតើព្រោះថាគេទៅគាត់មិនទិញយើងក៏គាត់បានចូលមកដល់ហាងយើងមើលពីអ្វីដែលជាសមិទ្ធផលរបស់ខ្មែរយើងដែរព្រោះថាគាត់បានមកទស្សនាអញ្ចឹងទៅយើងបានផ្សព្វផ្សាយពីវប្បធម៌ខ្មែររបស់យើងផងត្រូវហើយតែខ្ញុំឆ្ងល់មួយទៀតបើសិនជាខ្ញុំចង់បើកហាងអញ្ចឹងមានដើមទុនណាទៅទិញផលិតផលរបស់អង្គដាក់នៅក្នុងហាងទៅបើថ្លៃថ្លៃស្អីហ្នឹងចុះខ្ញុំប្រហែលតែថាការងារមួយនេះគឺយើងពឹងលើសមត្ថភាពជំនាញនិងបទពិសោធន៍ការងារបទពិសោធន៍ជំនាញនិងសមត្ថភាពការងារអត់យល់ទេសាអូគឺមានន័យថាចេះយើងមានតំណែងល្អជាមួយនឹងសិប្បករទាំងអស់ដែលគាត់ផលិតរបស់របរដែលល្អល្អដែលយើងដាក់តាំងលក់នេះហើយយើងយកយើងមានកន្លែងតាំងលក់យើងមានមួយស្រាប់ទៀតអញ្ចឹងអ្វីដែលគាត់ធ្វើបានយើងមកដាក់តាំងលក់បានលុយយើងរៀងរាល់មួយខែម្ដងយើងនឹងប្រាប់ប្រាក់ម្ដងគាត់វិញអូខ្ញុំយល់ហើយអញ្ចឹងទុនល្អនេះបានគេងវិញលក់ស្រួលមកដល់សាអើយមកចុះក្រោមវិញហើយមិនដែរបានមកមើលលេងក្នុងហាងអញ្ចឹងមានម៉េចខ្ញុំគិតថាក្រៅពីការងារកសកម្មក្រោមដៅថ្ងៃខ្ញុំគិតថាចង់បើកហាងមួយដល់សាអញ្ចឹងតិចស្រួលហ្មងប៉ុន្តែមិនដឹងពេលណាមានសមត្ថភាពទេក្តីប៉ងប្រាថ្នាឲ្យតែយើងខំគឺដល់បានសម្រេចហើយកុំឲ្យតែយើងគិតថាយើងមិនចេះខំណាគាត់លេងនៅមាត់ទឹកចឹងពេលខ្សោបបក់មកលហើយសុបាយណាត្រូវហើយហើយតិចតិចចឹងនៅឃើញការនៅក្មេងប្រហោះខ្លៃលេងសុបាយណាអាចុះខែហ្នឹងខែគេប្រហោះខ្លៃទេតាហ្នឹងហើយហើយមុនហ្នឹងរសានខ្ញុំទៅមើលមុខរបរមួយដែលធ្វើការនៅកន្លែងតិចអញ្ចឹងដូចជាលេងចង់ធ្វើការហាកដៅអញ្ចឹងគឺថាចង់ធ្វើការតិចទៀតដល់ហើយទៅណាមកអញ្ចឹងមកចង់ញោមទៅហ្នឹងណា
លោកឧត្តមឡើងចង់ធ្វើការងារហាក្តៅហើយមកចង់ធ្វើការងារនៅក្នុងបន្លប់ក្នុងអីហើយចង់បង្កប់មុខរបរអីអូនឹងការងារថ្មីរបស់ខ្ញុំទើបតែបង្កើតហើយការងារនេះគឺអត់ហាក្តៅទេខុសពីការងារដាំដុះមុខរបរមួយនេះអត់សូវចំណាយលុយច្រើនម៉ែនទេប៉ុន្តែបើថាខ្ញុំក៏អត់សូវមានលុយដែរអញ្ចឹងទៅខ្ញុំក៏ខ្ចីលុយប្អូនបន្តិចបងប្អូនបន្តិចម៉ាក់បន្តិចនៅមិត្តភ័ក្ដិខ្លះៗទៅសរុបលុយរបស់ហ្នឹងដើម្បីបង្កើតមុខរបរមួយហ្នឹងមានអីល្អតាអូមានកៅចោះថ្លៃទៀតណោះហើយមិនក៏មានកំណត់ចោះថ្លៃ 15% សម្រាប់សិស្សថ្លៃហ្នឹងកូនក្មេងអញ្ចឹងដោយសារតែខ្ញុំនឹកឃើញការនៅក្មេងនៅរៀនអញ្ចឹងដែរហ៎យើងទៅរៀនមិនសូវមានលុយច្រើនទេដោយសារតែស្រាប់ហើយយើងក្មេងៗមកប៉ាឲ្យលុយតិចតួចអញ្ចឹងណាអញ្ចឹងទៅខ្ញុំនឹកឃើញថាចង់ចោះថ្លៃដល់ក្មេងសិស្សានុសិស្សដែលគាត់ចង់ធ្លក់ជាមួយភេទជ្ជៈរបស់យើងណាយើងចោះ 15% ទៅឧទាហរណ៍មកកំប៉ុង 4,000 អញ្ចឹងចោះសោះ 3,000 ពួកគាត់អាចញ៉ាំបានទេត្រូវទេអូអញ្ចឹងបានថាគេដោយសារតែមានកំណត់កាលពីក្មេងចង់ញ៉ាំអញ្ចឹងមានលុយតិចអញ្ចឹងយកអារម្មណ៍ក្មេងៗដូចគេត្រូវហើយដោយសារតែយើងបានសិក្សាស្វែងយល់ជាមួយបងប្អូនកសិករក៏ដូចជាតាក់ទងជាមួយនឹងការដាំដុះនឹងច្រើនហើយជាពិសេសយើងបានទៅខេត្តមណ្ឌលគិរីតាក់ទងជាមួយនឹងការដាំដុះកាហ្វេអញ្ចឹងទៅក៏បានបង្កើតមុខរបរមួយនេះដែលតាក់ទងជាមួយកាហ្វេហ្មងហើយមើលនេះការរៀបចំរបស់គេស្អាតណាស់នៅថ្ងៃណាអូខ្ញុំពុំតែសម្អាតដងស៊ីមអូជំនាញឯណោះអត់ទេខ្ញុំពុំរៀនតាអញ្ចឹងហ្នឹងហើយអីដូចជាមានអារម្មណ៍ឃ្លានកាហ្វេសុំឲ្យឡាតេមកកែមើលហ្នឹងហើយចាំដាក់ឲ្យអញ្ចឹងហ៎ដោយសារតែសម័យនេះមនុស្សភាគច្រើនគាត់ចូលចិត្តញ៉ាំកាហ្វេជាពិសេសកាហ្វេដែលធ្វើពីម៉ាស៊ីនអេសប្រេសសូអញ្ចឹងណាហើយមិនថាក្មេងចាស់ប្រុសស្រីគាត់ចូលចិត្តទាំងអស់គ្នាហ្នឹងហើយខ្ញុំស្គាល់ថាមុខរបរមួយនេះអាចប្រយោជន៍ចំណូលបានផងហើយក្មេងក្មេងក៏ស្រឡាញ់ញ៉ាំកាហ្វេដែរអូគាត់ញ៉ាំកាហ្វេក៏ខ្ញុំមានលក្ខណៈទឹកផ្លែឈើដែរមានគ្រប់មុខហ្មងអូមានទឹកផ្លែឈើ passion strawberry kiwi អូហ្នឹងគាត់ញ៉ាំតាលាមួយសូដាឆ្ងាញ់ហ្នឹងណាហ្នឹងហើយហើយរតេកាហ្វេហ្នឹងរៀបចំធ្វើយូរនៅអូរតេកាហ្វេហ្នឹងរៀបចំទៅធ្វើដែរតាហើយខ្ញុំស្គាល់ថារយៈពេលមួយឆ្នាំអាចរួចខ្លួនហើយជាពិសេសឥឡូវហ្នឹងគេដាក់លក់មុខផ្ទះហេចាំមើលតើមានភ្ញៀវច្រើនណាលក់ដល់ក្នុងផ្ទះក៏មានភ្ញៀវពេញដែរហ្នឹងហើយនេះយើងតាក់មួយមែនទេហ្នឹងហើយហេតិចទៀតតិចទៀតមិនកាប់បានអាឡេតេផឹកនេះអូរាសាអើយនិយាយតាមត្រង់ហ្នឹងថ្ងៃទី1នេះខ្ញុំមករៀនណាតន់ចេះហងនឹងចុចណាចុចណីអូយបងប្រុសជួយខ្ញុំតិចមកបងហេអត់ព្រមប្រាប់ថាមករៀនណាស្មាចិត្តមកអត់ដឹងធ្វើមិនខ្ចីនេះខ្ញុំមើលដែរហ្មងអូឃើញគេមានជំនាញចឹងហ្មងអូហើយមួយថ្ងៃស្មាតចេះហើយក៏ប៉ិនមករៀនពីគាត់ដែរហ្នឹងហើយខ្ញុំរៀនពីគាត់តាមានតន់ចេះណានេះពងមើលគាត់តិចទៀតចេះហើយអញ្ចឹងហ៎កត់ទៅណោះកាហ្វេដែលគេកិនក្នុងម៉ាស៊ីនបែបនេះហ៎ពេលក្លិនចំហាយមកដល់ឈ្ងុយហ្មងហ្នឹងហើយណោះមួយគេមកមកមកគាត់ធំខ្លាំងក៏ស្វាងហ្នឹងណាហ្នឹងហើយហើយថ្ងៃហ្នឹងខ្ញុំមកសិក្សារៀនពីគាត់ចាំមើលតិចទៀតខ្ញុំនឹងបើកជាមួយនឹងហាងកាហ្វេឲ្យច្រើនតែម្ដងចាំទៅបានមកសិក្សាយ៉ាងល្អនេះខ្ញុំក៏ចង់ចេះដែរព្រោះថាចង់បង្កើតមុខរបរថ្មីថ្មីទៀតដែរហ្នឹងណាតិចទៀតចេះទាំងអស់គ្នាខ្ញុំចេះខ្ញុំមានរសាយដែរខ្ញុំចេះខ្លះដែរតានេះកាហ្វេមួយកំប៉ុងហ្នឹងសម្រាប់រសាអរគុណហើយកាហ្វេមួយកំប៉ុងនេះខ្ញុំជួយប
នៅនោះឯងឲ្យមករបរនៅឯងថ្មីហ្នឹងកាន់តែល្អហើយជោគជ័យសាធុសាធុហើយមករបរលក់កាហ្វេហ្នឹងគេឈើលើកូកាអីខ្លៅអូបងប្រុសមិញក៏បានប្រាប់ខ្ញុំដែរគាត់ថាកាហ្វេយើងលក់ឈើកូកាដែលសំខាន់បំផុតនោះគឺទៅតាមចំណង់ចំណូលចិត្តរបស់ភ្ញៀវដូចពេលខ្លះភ្ញៀវខ្លះក៏ចូលចិត្តកាហ្វេខ្លាំងយើងដាក់តាមចិត្តគាត់ទៅណាកាហ្វេខ្លាំងកាហ្វេខ្សោយឬពេលខ្លះក៏ចូលចិត្តស្ករច្រើនស្ករតិចទៅដោះគោច្រើនទៅដោះគោតិចអាហ្នឹងលើយើងសិក្សាស្វែងយល់ពីចិត្តគាត់អញ្ចឹងឲ្យក្រោយពេលដែលគាត់មកកន្លែងកាហ្វេយើងមិនបាច់គាត់ប្រាប់ថាត្រូវការស្ករតិចស្ករច្រើននេះយើងដាក់ឲ្យត្រូវចិត្តគាត់ហ្មងហើយហើយពេលខ្លះបើយើងអត់ដឹងចិត្តភ្ញៀវគាត់មករកយើងទៀតទេតែយើងសិក្សាយល់ចិត្តគាត់សិនដល់ពេលយើងដឹងចិត្តគាត់ច្បាស់អញ្ចឹងគាត់អត់ខ្វល់នឹងតម្លៃទេសំខាន់កាហ្វេយើងឆ្ងាញ់ហាក់សួរខ្ញុំថាខ្ញុំចង់ញ៉ាំបែបម៉េចខ្ញុំដឹងតែរក្សាពេញចិត្តហ្មងឥឡូវជឿភ្លក់ឆ្ងាញ់ហើយឈ្ងុយមែនតើខាងឈ្ងុយកាហ្វេហ្មងហ្នឹងហើយហើយបើសិនខ្ញុំចង់ដំឡើងរទេះកាហ្វេនេះមួយដែរហើយគេគិតមិនទេនោះអូរសាយតើឡើងគិតរឿងអាទេះកាហ្វេហ្នឹងសំខាន់ណាមុនយើងទៅឡើងអាទេះកាហ្វេហ្នឹងយើងចេះឆុងកាហ្វេហ្នឹងអញ្ចឹងយើងត្រូវរៀនវិធីក្នុងការឆុងកាហ្វេហ្នឹងឲ្យឆ្ងាញ់សិនចាំយើងទៅឡើងអាទេះកាហ្វេកាលណាយើងមានអាទេះកាហ្វេមានកាហ្វេយកមកលក់អីប៉ុន្តែយើងអត់ចេះឆុងឆ្ងាញ់ផងមានភ្ញៀវមកពីណាបើកើតចោលតដែរហ្នឹងអញ្ចឹងយើងត្រូវសិក្សាស្វែងយល់ពីការឆុងកាហ្វេហ្នឹងឲ្យមានរសជាតិលេខ1សិនណាហើយយ៉ាងយើងបើកើតអាទេះកាហ្វេមកអត់ខ្វះឯភ្ញៀវមែនខ្ញុំយល់ហើយអញ្ចឹងហ៎យើងមិនចេះតាំងអត់តមានជំនាញហ៎ចេះតែហងហ្នឹងហើយយើងចំណាយលុយចោលបាត់ហ្នឹងឯងបើយើងអត់ចេះច្បាស់ញ៉ាំរហូតឆ្ងាញ់ហ្មងតែប៉ុណ្ណឹងរ៉េណូដឹងចិត្តញោមអត់ទេតិចទៀតដែរមានភ្ញៀវមកឆុងចង់ញ៉ាំកាហ្វេត្រូវសួរភ្ញៀវទៀតអ្ហាខាងនោះមានម៉ាស៊ីនគៀបកាហ្វេហើយចុះខាងនេះវិញខាងហ្នឹងម៉ាស៊ីនក្រឡុកហ្នឹងណាសាក្រឡុកឃើញហ្នឹងកាមុនហ្នឹងគេក្រឡុកផ្លែឈើប៉មស្វាយអីក្រឡុកចូលគ្នាដើម្បីញ៉ាំណាឥឡូវយើងអាចក្រឡុកជាមួយម្សៅផ្សេងផ្សេងនៅនេះម្សៅក្រិនធីមូកាសូកូឡាក៏ដូចជានេះទឹកសារ៉ូរសជាតិផ្សេងផ្សេងគ្នាដូចខាងនេះរសជាតិស្វាយរសជាតិផាសិនបាទនៅវិញសូកូឡាសូកូឡាយើងអាចធ្វើជាអាយសូកូឡាក៏បានសូកូឡាហ្វ្រេបក៏បានដែរអូហើយស្ដាប់ការរៀបរាប់មកមានអារម្មណ៍ថាគេទៀមកាហ្វេមួយនេះដូចខាងធំអីហ្នឹងមើលតែមានកំប៉ុងហ្មងមកវិញយើងសិក្សាស្វែងយល់ឲ្យរៀនឲ្យច្បាស់សិនចាំយើងផឹងលក់ទៅយើងជោគជ័យយើងបើកហាងធំហ្មងខ្ញុំមិនថាគេរួចទាំងអស់នេះគឺសម្រាប់ក្មេងៗហើយជាពិសេសក្មេងសិស្សសាលាគាត់ចិត្តតែមែនទេហ្នឹងហើយមិនថាក្មេងៗសិស្សសាលាវ័យណាចូលចិត្តដែរព្រោះអីរសជាតិឆ្ងាញ់ញ៉ាំបានយូរអីក៏ក៏អូអញ្ចឹងនិយាយអញ្ចឹងចង់សាកនេះសូកូឡាមួយទៀតអីគេសាកទៀតហ្នឹងហើយប្រេបសូកូឡាប្រេបហ៎ហើយមកកំប៉ុងនេះតើអងចង់បានកំប៉ុងទៀតអាចិតអស់ហើយតាហើយណាមួយចង់ភ្លក់ស្នាដៃអើយលើអស់មកកំប៉ុងសិនទៅចាំឲ្យទៀតអីឥឡូវញ៉ាំសិនណាហេទៅសិនមកចង់ភ្លក់មួយទៀតមានការឆ្លាប់វិញណោះបើហាងដំបូងសម្រាប់មនុស្សទូទៅធម្មតា 10% សម្រាប់សិស្សសាលា 15% អញ្ចឹងបានមានក្មេងៗមកច្រើនមកអូនញ៉ាំអីគេយកអីគេអូនយកគេអូនអូក្រេនស៊ីហ្វ្រេបមួយហើយអាយសូកូឡាតមួយទៀតណាអូសូកូឡាតហ្វ្រេបមួយទៀតឃើញទេយើងចូល 15% ឃើញក្មេងមកឡើងព្រៀតហ្មងអូខ្ញុំគិតថាប្រហែលជាត្រូវមកសិក្សាដែរព្រោះថារបរនេះThank you.
ពេលវាម៉ត់វាអូតូម៉ាទិចជប់ខ្លួនវាចឹងហ្មងគ្នាអញ្ចឹងហ៎ហ្នឹងហើយអូចឹងងាយស្រួលយើងមិនបាច់ចាំកំណត់ពេលឬក៏ចាំអីអូតូបាត់ខ្លួនឯងអញ្ចឹងហ្នឹងហើយណែបានហើយណែអូនក្រេនធីហ្វ្រេបសុំឲ្យមើលហាក់អីចេះគិតទិញភេសជ្ជៈនៅហ្នឹងចឹងអូនឆ្ងាញ់អូឯណូជោគជ័យហើយអ្នកអូនបានមួយទៀតហើយកំភ្លេចញុំមួយផងណាចាំក្រោយគេអើរសាអเออไปปงหน้ากายดอกไปไปมัดไปชุบลุมเบียหมดน่ออ่ะรถไอ้ท่านไอ้แกนึงอ๋อน้องช็อกโกแลตแฟรปอืมก็แต่น้องบักระบอบ่ยิงจ้องจกใจต่อยิงศึกษาปีบักระบอนึงเอาฉบับลอซั่นนึงไห้นึงไห้มันจะถือๆนะต่อยิงศึกษาเห็นฉบับให้การงานยิงจกใจหมดតែប៉ុតណាមានអ្នកថាខែដល់12នាក់សុកលេត្រេបសិស្សសាលាចូល 15% ក៏ទៅណោះល្អមែនតើអញ្ចឹងបានរិនូបកែព្រោះថាថាការជាមួយអ្នកជំនាញដល់12នាក់ហ្នឹងហើយបងប្រុសគាត់ខាងកាហ្វេហើយបងស្រីគាត់ខាងហ្វ្រេបអូអញ្ចឹងចេះតាំងពីនេះខ្ញុំហ្នឹងហើយតែខ្ញុំចង់ចេះហ្វ្រេបហ៎ចាំតិចទៀតចាំបរៀនរសាយដែរហ្នឹងណាតែណោះបានមកថាការជាមួយបងស្រីអញ្ចឹងប៉ុតជាល្អមែនតើហើយណាមួយរដូវក្តៅក៏បានមកដល់ហើយអញ្ចឹងទៅមុខរបស់មួយនេះហ្នឹងទៅជាមួយនឹងមនុស្សទូទៅមែនតើចាແລະបងបងស្អីណាមកអឺបងធ្វើ green tea friend អូ green tea friend ហ្នឹងខ្ញុំមើលបងឯងបដាបដាហ៎ចាតាគូយ៉ាងនេះក៏ដោះគោទីឯអូននេះគេមានរបស់គេបងណោះចាយើងវាដាក់ដាក់ទៅឲ្យsmooth ចាបើយើងដាក់លើក៏អត់បានខ្វះក៏អត់បានចាបាទតើវាសើមកចាទៅពេលយើងដាក់ច្រើនពេកក៏វារាវដែរចាទៅវារត់ចឹងមានថាវាមកតែអូហើយដល់នោះឯងស្ពតជំនាញណាលើចេះអត់ចិត្តស្ពតជំនាញទីគាត់ដែរនេះរត់ហ្នឹងជួយបិទឲ្យគាត់សិនមកដែរបងណាបាក់ខាប់ហ្មងបើណាស្មាតស្មាកាក់គេណាមកណោះចាឃើញឯងបងស្រីជំនាញឯងមើលគាត់មិនចេះខ្លះខ្លះហ្នឹងជាបានអាយត្រីស៊ីក្រេបមួយកាចាអូក្រេនធីហ្នឹងនៅខាងនេះចូលចិត្តតាហ្នឹងហើយញ៉ាំក្រេនធីល្អណាណាយកឲ្យភ្ញៀវចឹងចាWe'll be right back.
សាយបានព្រៀនខ្ញុំថាដីដែលអត់មានជីវជាតិណាអាចដាំដំណាំបានជាពិសេសដាំលើថ្មក៏បានដែរឃើញទេស្មៅខ្ញុំអាចដាំលើថ្មបានពណ៌ឡើងបៃតងខ្ចីហ្មងដឹងតាស្មៅសបនិមិត្តហើយស្អាតទេការរៀបចំរបស់ខ្ញុំហ្នឹងស្អាតឡោះមានភ្ញៀវមកទៀតហើយអូមកច្រើនណាស់មកអូពួកគាត់មានញឹកឃើញទេហ្នឹងហើយមានភ្ញៀវច្រើនណាស់បងក៏មកគេមិញបងបាទខ្ញុំមិញខ្ញុំយកឯកអូឯករៀនទីបងនេះគាត់ធ្វើហើយតើនេះចិត្តហើយហ៎ខំខ្លាំងគេមកតែបៃតងហ្មងណាបងស្អីគាត់ក្លុកគេនេះគាត់ជំនាញក្លុកហើយបងផោគាត់ជំនាញធ្វើកាហ្វេអរគុណច្រើនបងមានភ្ញៀវមកហោហែរហូតនេះមានតែអូនគាត់ចាប់អារម្មណ៍លើវិស្តខ្មៅអូកាហ្វេមួយចាបងតើមកផ្លែរ៉េបតែខ្ញុំដឹងថានេះហ្នឹងមកកាហ្វេមែនទេបងចា៎ទៅមកសោះស្គាល់មកកាហ្វេទេណោះមករបស់មួយនេះខ្ញុំគិតថាអត់សមរេណូឯងទេសមរខ្ញុំជាងតាក៏ល្អដែរបើរេណូឯងចាប់យកចំណេញខាងនេះហ៎អញ្ចឹងខ្ញុំគិតថាត្រូវយានទីរេណូឯងវិញហ tính ấy đâu rin thi cái lock bong cho rin thi cái lock mới chứ bong bát nhằm plat discount ở này 15% á phải cho thầm lấy xem đẹp hôm nay để chia sẻ sala អូនហេតុមិនអីគេញ៉ាំក្រេនធីចឹងអូនព្រោះវាឆ្ងាញ់ចឹងហ៎អូចាំមកថែអាសាម្សិញអត់ណាបាទអូត្រូវហើយអូនឯងញឹកមើលនេះកាត់សិនអញ្ចឹងបានគេថាគេត្រូវឌីអឺចុះតម្លៃ 15% ហ៎នឹងហើយអញ្ចឹងបងរកជួពាក់កដែរក៏លោកគាត់ចុះតម្លៃឲ្យបងអេគេមើលឈ្មោះហ៎គេមើលឈ្មោះហ៎មិនចេះឌីស្កោនឲ្យចុះតម្លៃឲ្យណាអាចុះឃើញមុខចាស់អញ្ចឹងតែសុខសប្បាយទេហ៎បងខ្ញុំឈ្មោះមែនតើហើយបាយសហការជាមួយ Reno ហើយបងរៀន Reno អំពីការឆុងកាហ្វេមិនថាធ្វើជា prep អីចឹងណាអូអានេះជារឿងធម្មតាទេយើងត្រូវមានការចែករំលែកគ្នាហើយតែយើងចេះយើងនឹងចែករំលែកអញ្ចឹងព្រោះថាការយើងចែករំលែកទៅយើងអាចទទួលបានចំណេះដឹងថ្មីថ្មីពីបទពិសោធន៍ដែលយើងមានហើយក៏យើងអាចទទួលបានចំណេះដឹងថ្មីដែរចាអញ្ចឹងបងខ្ញុំគិតថាចេះព្រោះខ្ញុំចង់ខ្ញុំស្រឡាញ់ប្រព័ន្ធហ្នឹងខ្លាំងណាព្រោះអី
ខ្ញុំជិតញ៉ាំកាហ្វេហើយខ្ញុំចង់បើកចឹងយើងត្រូវមានគោលការណ៍ខ្លាំងបើបើកហាងកាហ្វេនៅបានទៅទីចូលទៅគោលការណ៍នៃការបើកហាងកាហ្វេដំបូងផុតបងប្អូនត្រូវតែចូលចិត្តញ៉ាំកាហ្វេសិនទៅហើយចិត្តកាហ្វេហើយទី2បងប្អូនត្រូវតែសិក្សាវាឲ្យដឹងពីមូលដ្ឋានគ្រឹះនៃការបើកកាហ្វេហ្នឹងហើយបងប្អូនចាប់ដើមសិក្សាពីទីផ្សារសិក្សាពីកន្លែងហាងកាហ្វេផ្សេងផ្សេងនោះបងប្អូននឹងអាចទទួលបានចំណេះដឹងនៃការបើកហាងកាហ្វេហ្នឹងហើយចា៎បើតាមខ្ញុំដឹងហាងកាហ្វេមានធំមានតូចចុះបើសិនខ្ញុំចង់វិបាកបើកប្រវិនបងឯងអញ្ចឹងទៅត្រូវចំណាយប៉ុន្មានទេបងអឺវាដូចជាមិនច្រើនប៉ុន្មានទេបើយើងមានការសហការពីមិត្តភ័ក្តិរបស់យើងឬក៏ដៃគូរបស់យើងក្នុងការស្រឡាញ់អាជីវកម្មហាងកាហ្វេនេះហើយខ្ញុំគិតថាកែបើសិនខ្ញុំមានលុយខ្លះអញ្ចឹងខ្ញុំចង់សហការជាមួយបងឯងអញ្ចឹងដូចរ៉េណូដែរអញ្ចឹងណាមានអីទទួលតាព្រោះថាស្រឡាញ់មុខរបរនឹងខ្លាំងអូខេហ្នឹងហើយហើយអញ្ចឹងទៅចង់ថាការហើយណាមើលក៏បានមកស្វែងយល់ពីបងឯងដែរព្រោះខ្ញុំអត់ធ្វើចេះហ៎ដូចបងឯងនិយាយថាគេយើងចង់បើកមុខរបរមួយតើយើងសិក្សាស្វែងយល់ឲ្យច្បាស់សិនមិនចេះថាឆន់ឆៃឆន់ឆៃបើខាតលុយអត់ធ្វើអូខេចាអឺបងក៏ផ្ដាំទៅខាងបងអូនដែរមុននឹងអូនចង់បើកហាងកាហ្វេដំបូងផុតអូនក៏ត្រូវធ្វើជាបុគ្គលិករបស់គេដែរដើម្បីអូនដឹងពីការធ្វើអាជីវកម្មកាហ្វេហ្នឹងរបៀបណាការបង្កើតជាទឹកកាហ្វេហ្នឹងរបៀបណាពីហាងផ្សេងផ្សេងអនុយើងនឹងអាចបើកបានហើយចាការចេះហ្នឹងធ្វើកាហ្វេហ្នឹងគឺជារឿងមួយអ្វីដែលសំខាន់បំផុតគឺការយើងជ្រើសរើសយកគ្រឿងផ្សំដែលល្អរបស់របរឬក៏ជាម៉ាស៊ីនកាហ្វេដែលល្អហើយយុទ្ធសាស្ត្រមួយទៀតគឺយើងការលក់បញ្ចុះតម្លៃតែអាចឲ្យធ្វើឲ្យភ្ញៀវទាំងអស់ទទួលបានជាពិសេសបងប្អូនសិស្សសាលាក៏អាចមានលទ្ធភាពញ៉ាំបានអូចាំបានថាគេអ្វីដែលមកអញនិយាយនេះគឺជាគោលការណ៍ដែលយើងត្រូវធ្វើជាមួយគឺយើងត្រូវគ្រប់តាមគោលការណ៍បែបហ្នឹងបាទហ្នឹងហើយដែលរ៉េណូអញ្ចឹងឥឡូវពងថាការបបងហើយជាបុគ្គលិកបបងទៀតអញ្ចឹងទីទៀតខ្លះជាតកែងគេឯងដែរមានហាងមានអីហ៎ណោះមានភ្ញៀវទៀតឯងអូហ្នឹងហើយទៅមើលគាត់ទៀតដើមឡើយខ្ញុំពីមុនគ្រាន់តែជាអ្នកចូលចិត្តញ៉ាំកាហ្វេតែពេលរ៉េណូអាយបាននាំខ្ញុំមកទីនេះឃើញការឆុងកាហ្វេការលក់ដូរអញ្ចឹងធ្វើខ្ញុំមានអារម្មណ៍ថាចង់បាត់កូនកាហ្វេតូបកាហ្វេមួយចឹងដែរមានអីគំនិតនឹងល្អដែរតែសារយើងចេះចំណេះវិជ្ជាច្រើនអញ្ចឹងក៏ល្អដែរយើងអត់មានពេលវេលាក្នុងការបើកលក់ខ្លួនឯងគឺយើងអាចផ្ទេរចំណេះហ្នឹងទៅដល់បងប្អូនយើងអញ្ចឹងយើងអាចទៅរបរផ្សេងផ្សេងបានច្រើនទៀតបើស្អីយើងរវល់អញ្ចឹងឲ្យបងប្អូនយើងលក់ដើម្បីចិញ្ចឹមជីវភាពពួកគាត់ដែរនិយាយទៅយើងចេះច្រើនយើងអត់ខ្វះទេជាមួយនឹងការងារយើងចេះច្រើនទៅបានលុយច្រើនដូចគ្នាភាសាទៀតលុយកាន់តែច្រើនសម្រាប់ភាសាចង់បើកតូបកាហ្វេប៉ុណ្ណេះអស់លុយច្រើនម៉ានទេឥឡូវខ្ញុំប្រាប់ភាសាឯងដូចម៉ាស៊ីនកិនកាហ្វេនេះគឺតម្លៃ$1,000ហើយម៉ាស៊ីនឆុងវិញ $4,000អូចង់ពីមុខដល់អស់5000ទេហ្នឹងតាមពិតទៅលុយយើងអាចរកបានទេតែសំខាន់បំផុតនោះតើយើងចេះឆុងកាហ្វេឲ្យភ្ញៀវចូលចិត្តអត់ឆ្ងាញ់អត់ត្រូវហើយបើយើងប្រើរបស់ថ្លៃម៉ាស៊ីនថ្លៃបើយើងអត់ចេះឆុងក៏អត់ឆ្ងាញ់ដែរត្រូវហើយនេះរង្វាន់ចុងក្រោយសម្រាប់រសាឯងណាអូហ្នឹងហៅគេ Lemon Tea តែក្រូចឆ្មាយើងខ្ញុំក៏ធ្វើសម្រាប់ខ្លួនឯងមួយកំប៉ុងដែរជាពិសេសខ្ញុំចង់ប្រាប់រសាថានៅទីនេះមិនមែនមានតែកាហ្វេទេគឺយើងមានភេសជ្ជៈផ្សេងផ្សេងដូចជា Green Tea Mocha សូដាទឹកផាសិនអីមានគ្រប់មុខហ្មងហើយមានអ្នកចូលចិត្តចាប់ពីក្មេងរហូតដល់មនុស្សចាស់សំខាន់បំផុតគឺឆ្ងាញ់ហើយហើយបំរើគ្រប់បីហ្មងហ្នឹងហើយតោះជុលមួយណាកាន់តិចមើលហើយទៅណាទេហ្នឹងតោះទៅណាទៅមិនទៅឥឡូវហ្នឹងអូខ្ជិលរសាតាំងពីរសាវិញខ្ញុំធ្វើការងារក្នុងមលប់មកដូចខ្ជិលធ្វើការងារហាងក្តៅជួយម្ដងទៀតណាតាមទៅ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 
មកជួយរៀបចំខ្ញុំមកចាំជួយកាន់ឲ្យអេសុបាយចិត្តណាស្មាធ្វើការងារហាក្តៅធ្វើការងារក្នុងលប់ដដែលណោះអស់ហើយមិញអស់ហើយមកធ្វើអីទៀតមកមើលខ្ញុំចាំមើលមើលខ្ញុំធ្វើខ្ញុំជួយខ្ញុំណែមើលតាមខ្ញុំណាធ្វើអីរសាអូយើងបំបែកកូនស្ពៃយកទៅដាក់ក្នុងថ្នាហ្នឹងណាហើយនេះគឺជាស្ពៃដែលយើងយកទៅបណ្ដុះរយៈពេលមួយសប្ដាហ៍អូកូនស្ពៃហ្នឹងរយៈពេលមួយសប្ដាហ៍ហ្នឹងជួយហៅវិធីគេអូហ្នឹងហៅវិធីដាំបែប hydroponic hydroponic យហ្នឹងហើយគេញាត់មិញមិញផ្លិចបាត់ហើយឥឡូវមើលតាមខ្ញុំចាត់នេះដាច់រឹសលើហើយអត់ទេក្រុមអូនេះរឹសវានៅក្រុមហ្នឹងហើយយើងបណ្ដុះរយៈពេល7ថ្ងៃគឺវាចាប់ដាំចេញស្លឹក3ហើយយើងញ៉ាំទៅតាមពីខ្លួនយកខ្លាច់តែគឺញ៉ាំដល់លើហ្មងណាហ្នឹងហើយអេល្មមល្មមបានហើយប៉ុណ្ណេះប៉ុណ្ណេះហ្នឹងហើយហើយអញ្ចឹងអានេះទៅមាននៅជាប់ឬជាប់អីអញ្ចឹងយកអត់ខូចយកងាប់នេះគឺជាកូនស្ពៃដែលយើងបណ្ដុះបានមួយសប្ដាហ៍នៅពេលដែលវាចេញឬចេញស្លឹកបីចេះយើងអាចប្របាយយកទៅដាំបានហើយឆ្ងល់ដល់ទេសាធ្លាប់ទៅដាំដំណាំនៅលើដីដល់ពេលឥឡូវមកដាំនៅក្នុងស្នោហ្មងអត់យល់ទេនេះអញ្ចឹងក៏ប្រាប់ហ្នឹងឲ្យមកមើលហ្នឹងនេះគេហៅប្រភេទដាំដោះបែប hydroponic hydroponic ហ្នឹងហើយព្រោះជីកស្ករយើងមួយចំនួនគាត់មានដីមានអីធំហ្មងប៉ុន្តែគាត់ដាំច្រើនហ្នឹងទៅអស់ដីអស់អីដាំមកដឹងថាត្រូវធ្វើអីដាំមិនទៀតអីទៀតគាត់តែពិបាកចិត្តថាខ្វះដីដាំតែលើនេះនេះគឺជាប្រភេទមួយដែលយើងចំណេញដីយើងអាចដាំបានហើយគន្តិចតែខ្ញុំប្រាប់ម្យ៉ាងដែរនោះហ្នឹងហើយបើមកលើកមុនគឺបងរត់បរិញ្ញតែនោះអាចបានមកអញ្ចឹងហើយស្ដាយដែរណាឥឡូវបានដឹងមេរៀនថ្មីមួយទៀតដែរអញ្ចឹងបានហៅមកនោះខ្ញុំចង់មកទៀតដាំក្នុងលូឥឡូវដាំនៅក្នុងស្នោទៀតទេគ្រប់មុខមកចំណេញដីhydroponic អត់ដែលលឺសោះរិះសាពាក្យហ្នឹងអូគេចង់និយាយថាអាហ្នឹងគឺជាការដាំដុះបែបសម័យទំនើបហ៎អូណាអឹបនេះឬវាហ្នឹងហើយកុំអាចដាច់ទេផ្លៃណោបដោះគ្រាប់ដំណាំនៅក្នុងស្នោអញ្ចឹងរិះសាសុំកន្ត្រក់ខ្មៅទៀតមកណាអីជឿនហ្មងអេមកជួយប៉ុណ្ណាជួយហើយបើមកអស់ដៃហ្មងនេះការងារស្រាសែក្នុងមនុស្សសោះហ្នឹងតែក៏ត្អូនត្អែមហ៎បានទៅឲ្យជីកដីរែកដីនៅកណ្ដាលថ្ងៃតាណែរសារឬវែងនេះហ្នឹងហើយរយៈពេល7ថ្ងៃចេញស្លឹក3គឺដោះរឹសចឹងយើងអាចបំបីយកដាំបានថ្ងៃនេះខ្ញុំនឹងមកហាយពីការដាំដុះរបៀប hydroponic hydroponic នេះគេនិយាយពីការងារកសិកម្មបែបទំនើបអញ្ចឹងនៅឯងបានមើលហើយអញ្ចឹងបើចេះដឹងយល់ហើយអាចទៅជួយប្រកកសិករយើងផ្សេងផ្សេងទៀតព្រោះថាពួកគាត់ព្រួយបារម្ភរឿងខ្វះដីដាំអីអញ្ចឹងទៅចេះហ่าអាចនេះគេតាមជាងតាមអីហ្នឹងអាចដាំបានឬក៏ដបូផ្ទះបងអីចឹងវិធីនេះម្យ៉ាងទៅតែសាមកឡើងសាក់ជួយម្ដងមើលមកខ្ញុំជួយថ្ងៃនេះខ្ញុំបានយកច្បាស់នៅពិធីមួយទៀតដែលហៅថា hydroponic ហើយរសាក្នុងមើលកំពង់វែងហ្នឹងដាំបានប៉ុន្មានគុំ57គុំអូច្រើនណាស់เนาะ
នៅក្នុងមើលប្រឡោះកំពង់វែងទាំងអស់ហ្នឹងដាំបានប៉ុន្មានគុំ57គុំអូបានច្រើនណាស់នោះហ្នឹងហើយតែជិតអស់ហើយមកជិតអស់ហើយហើយស្ពៃនេះរយៈពេល7ថ្ងៃយើងបែកវាយកមកដាំបានហើយដល់ពេលយើងដាំហើយរយៈពេលប្រហែលបានយើងអាចប្រមូលផលបានហើយអូតាមប្រភេទស្ពៃអានេះស្ពៃនេះ30ថ្ងៃយើងប្រមូលផលហើយបើសន្លប់35ថ្ងៃបើខ្នាតវិញ40ថ្ងៃអូអូគិតទៅខុសពីស្ពៃយើងដាំលើដីធម្មតាណោះដាំលើដីធម្មតាតែ20មួយថ្ងៃប្រមូលលក់បានហើយអូនេះយូរតិចព្រោះយើងមិនដាំនៅលើដីវាដាំលើទឹកអញ្ចឹងទៅព្រោះរយៈពេលយូរតិចអូដោយសារតែដំណាំនេះយើងអាស្រ័យទៅលើទឹកហើយយើងអត់ប្រើប្រាស់ដីអញ្ចឹងទៅធ្វើឲ្យការដាំដុះហ្នឹងវាយូរជាងបន្តិចហ្នឹងហើយពងហ្នឹងវែងវែងហើយចុះមិនពងហ្នឹងរៀងទូយទូយខ្លីខ្លីមែនអូអំពងវែងវែងដែលយើងដាំស្ពៃដាំខាត់ណាអីបាន57 គុំហ្នឹងគឺយើងដាំលក្ខណៈបែបយកទៅលក់ដូរហ្មងលក្ខណៈបែបអាជីពហើយនេះគឺសម្រាប់យើងដាំយកទៅលក្ខណៈបែបគ្រួសារហើយយើងដាំដុះទុកកំសាន្តផងយើងញ៉ាំបែបគ្រួសារគ្រួសារយើងតិចតួចអញ្ចឹងណាហ្នឹងហើយនេះយើងដាក់នៅផ្ទះយើងលម្អស្អាតមែនតើស្អាតនេះមានថ្នាក់ស្អាតឲ្យស្អាតទេអានេះប្រហែលជាមានម៉ូដច្រើនយ៉ាងហ្នឹងទៀតមើលទៅអត់មានម៉ូដច្រើនមានប៉ុណ្ណឹងតែគ្រាន់តែមានធំមានតូចអញ្ចឹងណាហើយនេះបើសិនជាយើងដាំណាជួរក្រុមនេះយើងដាំស្ពៃជួរនេះយើងដាំខាត់ណាគេដាំពេញប៉ោះទៅហ្នឹងហើយហើយលើកជាន់លើយើងចង់ដាំទៅហ្នឹងហើយហ្នឹងហើយនឹងដល់ពេលចង់ញ៉ាំមកឡើងមកលើឡើងលើតំបូទៀតមកប្រមូលបានគ្រប់មុខខាត់ដីហើយសង្កេតអ្នកខ្លះគាត់អត់មានដីគាត់ស្រឡាញ់ការងារដាំដុះគាត់ពិតថាគាត់មានតែផ្ទះល្មមឯនៅអញ្ចឹងគាត់ត្រូវការចង់ចេះដាំអញ្ចឹងគាត់អាចនឹងទៅដាំបានហ្នឹងហើយអីយ៉ាគំលពឹកແມ່ເຄີຍຫຍັງອຸປົງຈັກຈັກໄດ້ຍັງຊົບເພີຍັງອາດແມ່ຈ້ອງຈິມປົງໃຫ້ຍັງដាក់ໃດໂຈເຕືຍັງອາດແມ່ດຳປາດຳອີ່ລົມອອຈຽງແຕ້ຍຍັງສະອາດໄດ້ເຄີຍຫຍັງເອລະຢ່າງແນ່ຈັກເດສາມີກຳນົດຊ្នៃປະດິດແບບສິລະປະຫມອງນັ້ນໃຫ້ສະອາດຍັງບໍ່ຈໍາຕຶງທໍຕຶງອີ່ដាក់ນົມອໍຈើຍັງດຳຈັກສະອາດໃຫ້ບານເອຈິມມືນັ້ນໃຫ້ស្អាតដល់រសានេះផ្កាទាំងអស់នេះពងចាស់ចាស់យើងអាចកាត់វាយកមកឆ្នៃដាក់ផ្កាដាំតែម្ដងរាល់ដងខ្ញុំត្រូវតែទិញធូបផ្កាដើម្បីដាំផ្កាទាំងអស់នេះនេះជាគំនិតល្អមួយខ្ញុំគិតថាត្រឡប់ទៅវិញប្រហែលជាយកគំនិតនេះទៅដាំផ្កានៅផ្ទះខ្ញុំចឹងដែរហើយណែរ៉ាណូមើលខាងនេះអេថ្នាក់ខាងនេះធំធំដល់ហើយហ្នឹងហើយព្រោះរយៈពេលប្រហែល10ថ្ងៃហើយហើយប្រភេទនេះប្រភេទស្ពៃចកស្ពៃកញ្ញាអេបៃតងស្រស់ល្អរសាបើសិនជាបានញ៉ាំវិញនឹងស្រួយឆ្ងាញ់យ៉ាងណែណោះអូអ្នកណាស់គ្រឿងនិយាយយ៉ាងដែរព្រោះថាដំណាំយើងដាំដុះបែប hydroponic គឺជាដំណាំអនាម័យអូណានេះអត់ហ៊ានប៉ះហើយខ្លាចបាក់ធួស្លឹកវាមិនស្រួយវិញហ៎ដោយសារនិយាយថាhydroponic ហ្នឹងគឺយើងដាំទៅចំណាញ់ដីដោយសារតែយើងអត់ត្រូវការដីទេយើងត្រូវការតែបំពង់ទេហើយបំពង់ទាំងអស់ហ្នឹងដាំបានប្រមាណគុំហ្នឹងអាចោប្រាប់បេតាថាមកបំពង់គឺយើងបាន57គុំហើយមើលនេះ1 2 3 4 5 6 7 8យក57គុំនឹង8មក57គុំនឹង8ស្មើនឹង456គុំហ្នឹងហើយហីច្រើនណាស់ដល់សាគិតលេងលេងទៅរាល់តែដាំលំដាំតាមគៀនលបងផ្ទះសោះបាន456ដើមអញ្ចឹងបើសិនយើងញ៉ាំក៏អត់ដែរហ្នឹងហើយលុយខ្លះចំណេញលុយទៀតនេះអាចោប្រាប់បេតាយកញ៉ាំផងយកទៅលក់ផងហីបានផលប្រយោជន៍ច្រើនមែនទេណោះចំណេញដីទៀតអត់បាច់ចាំព្រួយបារម្ភខ្វះដីដាំខ្វះអីឯងហីស្ពៃកញ្ញានេះតំណងដល់ហើយនេះហ្នឹងហើយយើងជួបទៅផ្អែមឆ្ងាញ់ណាស្ពៃហ្នឹងនេះគិតគិតទៅដល់សារបើសិនខ្ញុំចង់ទៅឡើងហើយត្រូវប៉ុនិចហ្នឹងនៅផ្ទះរបស់ខ្ញុំធ្វើមិនទៅមានអីពួកគេមានក្រុមហ៊ុនរបស់គេតាដូចជាក្រុមហ៊ុនកណិការហ្វាមហ៎
គាត់មានបរិញ្ញាបត្របែបដាំដុះបែប hydroponic ហើយដូចយើងទៅរៀនកាហ្វេអញ្ចឹងឃើញយើងចង់ចេះយើងទៅរៀនហាដល់ពេលយើងចង់ដាំដុះបែបនេះមានដែរមកត្រូវហើយណោរណោមើលខាងណោស្ពៃនោះធំជាងខាងនេះទៀតអត់ទេធំធំណោហ្នឹងចុះ hydroponic នេះចាំបាច់ធ្វើដបោអីដូចដំណាំយើងធម្មតាដែរអញ្ចឹងឫសាអាព្រោះយើងការពារកណ្ដាប់ថែបាន 50% ណានៅពេលក្តៅខ្លាំងវាអាចជួយទប់បានហើយជាពិសេសពេលមេឃភ្លៀងតែភ្លៀងខ្លាំងអាចបង្បាក់មេឃបន្លែរបស់យើងអូការពារបន្លែហ្នឹងបានល្អណោះហ្នឹងហើយហើយចុះយើងចាំបាច់ដាក់សំណាញ់ហ្នឹងទៅអីអូយើងដាក់សំណាញ់បែបនេះគឺយើងការពារសត្វចាបព្រោះអត់មានចូលមកស៊ីបន្លែរបស់យើងព្រោះថាគេបន្លែរបស់យើងទោះបីអត់មានតកូវអត់អីមែនប៉ុន្តែចាវាជួយគេស៊ីបន្លែរបែបនេះណាព្រោះថាដាំបែប hydroponic គឺយើងប្រើបែបលក្ខណៈបែបធម្មជាតិអញ្ចឹងចាចូលចិត្តអូហើយចុះមិនបន្លែខ្ញុំចាប់អត់ស៊ីចុះអាចុះប្រហែលដាំមើលដីឲ្យស្ូវឆ្ងាញ់ហ៎ដល់ពេលដាំបែប hydroponic ឆ្ងាញ់អញ្ចឹងវាចូលចិត្តចេះតែឌឺខ្ញុំមកតែសានោះឃើញហ៎បាត់ស្នាញ់ប៉ុណ្ណឹងហើយនៅមានចាប់ចូលមកស៊ីទៀតនេះប្រហែលជាមកពីស្ពៃហ្នឹងអត់មានប្រើប្រាស់ជាតិគីមីហើយការដាំដុះហ្នឹងបែបធម្មជាតិអញ្ចឹងហ្នឹងហើយវាចូលចិត្តហើយតែសាខ្ញុំឆ្ងល់ hydroponic ហ្នឹងមានន័យថាម៉េចខ្ញុំអត់ទាន់យល់នេះអត់នឹងថាចាប់ដើមពីណាទៅណាមកតែខ្ញុំប្រាប់ការដាំដុះ hydroponic ណាគឺយើងដាំក្នុងអំពុំបែបនេះហើយយើងបង្កើតចរន្តទឹកមួយគឺចរន្តទឹករត់មកពីខាងក្នុងហើយធ្លាក់មកតាមនេះហូរដេញទៅដេញមករហូតដល់ក្រោមហើយគឺយើងក្នុងទឹកនេះគឺយើងមានសារធាតុផ្សំជាមួយនឹងទឹកនេះនេះទឹកអេទៀតហ្នឹងទឹកអេទឹកប៊ីអូនេះទឹកអេទឹកប៊ីហើយធ្វើម៉េចទៀតអូយើងយកចាក់ក្នុងទឹកនៅកន្លែងចរន្តនោះពីកន្លែងដើមនោះមកនេះនេះប្រភពទឹកមាននេះនេះហើយនៅក្នុងធុងហ្នឹងគឺយើងមានម៉ូទ័រមួយដែរចាំត្រីតើអីដែរតើហ្នឹងហើយម៉ូទ័រហ្នឹងគឺអាចទាញកម្លាំងទឹកហ្នឹងឲ្យហូរចូលក្នុងចរន្តពងនីមួយមួយចូលទាំងអស់ហើយបន្ទាប់មកគឺយើងចាក់ទឹកអេនេះចាក់ទឹកអេនៅក្នុងហ្នឹងបន្ទាប់មករយៈពេលកន្លះម៉ោងគឺយើងចាក់ទឹកប៊ីចូលទៅទៀតអូនេះជាវិធីសាស្ត្រវាណោះហ្នឹងហើយចាក់ទឹកអេកន្លះម៉ោងក្រោយចាក់ទឹកប៊ីហ្នឹងហើយចាក់ទឹកប៊ីដល់មកគឺសារជាតិផ្សំចូលគ្នាហើយគឺជួយទៅដល់បន្លែរបស់យើងឲ្យដាប់បាត់ hydroponic ហ្នឹងតែកុំច្រឡំណាថាទឹក AB នេះគឺជាបើមានសារជាតិសំជាតិគីមីអត់មានទេព្រោះថាពេលដែលយើងយកចាក់នៅក្នុងអាងទឹកដែលយើងយកទៅដាំបន្លែរបស់យើងនោះគឺទោះបីមានត្រីក៏ត្រីនឹងហែធម្មតាអត់មានបញ្ហាទាំងអស់ហើយភាគច្រើនគេដាំបន្លែបែប hydroponic ភាគច្រើនគឺនៅខាងក្រោមគេចិញ្ចឹមត្រីខាងលើគេដាំបន្លែហើយអញ្ចឹងបើគេអ្នកយកពិសោធន៍វាយកទៅពិសោធន៍ថាអត់មានបញ្ហាទាំងអស់ម្យ៉ាងតែនោះជាលក្ខណៈជាអាហារសម្រាប់បន្លែដែលយើងដាំបែប hydroponic គឺទៅការដាំបែប hydroponic នេះគឺថាទទួលបានផលប្រយោជន៍ច្រើនមែនទែនណោះទឹកយើងអាចយកចិញ្ចឹមត្រីបានហើយទឹកដែលយើងចិញ្ចឹមត្រីហ្នឹងយើងអាចយកមកធ្វើឲ្យដំណាំរបស់យើងរស់រានមានជីវិតបានទៀតហ្នឹងហើយល្អទៀតសូមឲ្យសត្វក៏ចូលចិត្តដែរណាហ្នឹងហើយមិនដែរយល់ពីការដាំដុះបែប hydroponic នៅឥឡូវចាប់ដើមយល់រឿងការដាំដុះ hydroponic ច្រើនហើយអត់សូវសង្ស័យច្រើនដូចមុននេះដំបូងខ្ញុំអត់ដឹងថា hydroponic នឹងមិនតាមការពិតទៅគឺជាការដាំដុះនៅក្នុងបំពង់នេះដាក់ទឹកជំនួសដីហើយសម្រាប់ការដាំដុះវិញគឺវាមិនសូវយូរដូចជាការដាំដុះនៅលើដីដែរជាពិសេសអ្វីដែលសំខាន់នោះគឺការប្រើប្រាស់ទឹក AB មិនតែប៉ុណ្ណឹងទេយើងត្រូវជ្រើសរើសកពូជទៀតដូចជាសាឡាត់ស្ពៃខាត់ណាហាឃើញទេនេះបន្លែខាត់ណាធំហ៎អីហើយខាងណាខាងនេះអត់សូវល្អផងហ្នឹងអាទៅបានជាង10ថ្ងៃហ្នឹងវានៅតូចតូចអូយឆ្ងល់មួយទៀតអាសាមិនបានបដឲ្យស្ពៃដុះផ្កាឡើងពេញហ្នឹងអញ្ចឹងអាផ្កាស្ពៃមិនឆ្ងាញ់ជាងដើមស្ពៃទៀតណាហ្នឹងមនុស្សផ្សារវិញផ្កាថ្លៃជាងស្ពៃស្លឹកស្ពៃនេះទៀតហ៎ហើយអាចធ្វើអីញ៉ាំបានទេឆាស្ងោតាមចិត្តយើងចង់ហ្នឹងអូចឹងដូចតែស្លឹកវាដែរនោះហ្នឹងហើយឆ្ងាញ់ទៅហ្នឹងផ្កានេះឆ្ងាញ់ជាងស្លឹក
មើលទៅដូចជាងាយស្រួលដល់អត់សាខ្ញុំគិតថាខ្ញុំប្រហែលជាត្រឡប់ទៅវិញណាយកវិធីក្នុងការដាំដុះបែប hydroponic នេះទៅអនុវត្តលើចការរបស់ខ្ញុំឡើយកុំឲ្យម្បាក់អស់ដីច្រើនមានអីព្រោះថាមិនឃើញដែរនៅឯលើបង្កើតនេះរហូតការដាំដុះរហូតអញ្ចឹងទៅបើយើងចេះមួយទៀតក៏ល្អដែរចំណេញដីហើយស្ពៃដែលមានផ្កាទាំងអស់ហ្នឹងមានប្រមាណគុំហើយដាំយូរនៅអូស្ពៃទាំងអស់ហ្នឹងគឺមានអាយុ25ថ្ងៃហើយហើយក្នុងបំពង់ហ្នឹងគឺមាន57ដើមហើយមាន5ពង5ពងហ្នឹងហើយគុណណាសំបើដើមស្មើ285 85មែនចុះនៅធ្នើខាងក្រោមនេះ285ទៀតអេមកធ្នើខាងក្រោមនេះ285ទៀតអញ្ចឹងលើ285ក្រោម285បូកចូលគ្នាវាស្មើ570ហ្នឹងហើយនិយាយច្រើនណាស់នោះអានេះវិជ្ជាកសិករយើងគឺចាប់អារម្មណ៍ដាំដុះបែប hydroponic នេះណាគឺចំណេញដីព្រោះថាវិជ្ជាកសិករយើងចំនួនគាត់កំពុងប្របាក់ចិត្តក្នុងការដាំដុះដែលថាគាត់ខ្វះដីអញ្ចឹងណាឥឡូវគាត់ចេះវិធីដាំដុះបែប hydroponic មួយទៀតគឺកាន់តែល្អហើយដោយសារតែវិធីនេះខ្ញុំគិតថាត្រឡប់ទៅវិញខ្ញុំយកវិធីនេះអនុវត្តដែរមានអីមួយខ្ញុំកុំឲ្យអស់ដីច្រើនផងត្រូវហើយអូរក្សាឲ្យបានយកចង្ចោះលឿនហ្មងរបស់ល្អហេរក្សាដៃវែងមែនឲ្យតែឲ្យខំក៏មានដៃវែងហីខំគេស្បៃខ្មៅយកស្បៃខ្មៅទៅខាទៅចាបាទខាងលើនេះវាប្រសេងខាងក្រោមនេះវាប្រសេងទៀតចាអរគុណបងស្រីថ្ងៃនេះខ្ញុំបានយកដឹងច្រើនអំពីការដាំដុះបែប hydroponic អ្វីដែលខ្ញុំចេះតែប្រមាណជាពីបងហ្នឹងគឺខ្ញុំនឹងចែកចាយឲ្យកសិករផ្សេងផ្សេងទៀតណាអត់អីទេយើងត្រេកអរណាដែលមកអូល្អនេះមើលប្លែកឡើងធំធំណែបងខ្ញុំឡើងតតមកណានេះបងខ្ញុំទាំងអស់